សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំម្ដងទៀតនៅក្នុងភ័យមរៀនភាសាចិនដែលមានឈ្មោះថា Women Share ចុងវ៉ាន់ប៉ាតោះយើងរៀនភាសាចិនសម្រាប់វីដេអូ Quote ទី32នេះគឺយើងមកទាំងពីរសំឡងពាក្យសំដីចំនួន2ឃ្លាគេដែលនៅ YouTube របស់វាគឺគេនិយាយអំពីជីវភាពការខកបំណងហើយនឹងការខិតខំប្រឹងប្រែងដើម្បីធ្វើឲ្យការរស់នៅរបស់យើងមានភាពសុខរាយអូខេអញ្ចឹងចង់ដឹងថាតើឃ្លាទាំងពីរនៅក្នុងមេរៀន Quote ទី32នេះគេនិយាយអំពីខ្លឹមសារលម្អិតយ៉ាងដូចម្ដេចនោះឥឡូវយើងចូលមកអានក៏ដូចជាមកធ្វើការបកប្រែតាមខ្ញុំទាំងអស់គ្នាតែម្ដងទៅតោះអូខេឃ្លាទី1ទាំងអស់គ្នាសូមតាមខ្ញុំឲ្យលឺ生活有时是令人沮丧生活有时是令人沮丧ពេលខ្លះជីវភាពធ្វើឲ្យមនុស្សខកបំណងអូខេឥឡូវយើងក៏លើកចូលមកមើលពាក្យនីមួយៗនៅក្នុងឃ្លាទី1របស់យើងគេពាក្យថា生活គឺមានន័យថាការរស់នៅឬក៏ជីវភាព有时មានពេលខ្លះ是គឺជា令បានន័យថាធ្វើឲ្យរិនមនុស្ស沮丧គឺយើងបកប្រែថាខកចិត្តឬក៏ខកបំណងអូខេអញ្ចឹង生活有时是令人沮丧គឺមានន័យថាពេលខ្លះជីវភាពធ្វើឲ្យមនុស្សខកបំណងអូខេឥឡូវយើងឈានចូលមកដល់ឃ្លាទី2但是你可以努力让自己过得开心。但是你可以努力让自己过得开心。ប៉ុន្តែអ្នកអាចប្រឹងប្រែងធ្វើឲ្យខ្លួនឯងរស់នៅដោយក្តីរីករាយ។អូខេយើងក៏លើកចូលមកមើលពាក្យនីមួយៗនៅក្នុងឃ្លាទី2របស់យើង។ពាក្យថា但គឺមកពីពាក្យពេញរបស់វាថា但是ដែលមានន័យថាប៉ុន្តែ你មានន័យថាអ្នក可以愛努力ប្រឹងប្រែងឬក៏ខិតខំរ៉ាំងធ្វើឲ្យជឿជីខ្លួនឯងគួរតបានន័យថាឆ្លងកាត់ហើយពាក្យថាខៃស៊ិនមានន័យថារីករាយឬក៏សប្បាយអូខេអញ្ចឹងតានីខៃនូលីរ៉ាំងជឿជីគួរតខៃស៊ិនគឺមានន័យថាប៉ុន្តែអ្នកអាចប្រឹងប្រែងធ្វើឲ្យខ្លួនឯងរស់នៅដោយក្តីរីករាយអូខេអ្នកនរអគ្នានេះគឺជាសំឡងពាក្យសម្ដីចំនួន2ឃ្លាដែលមាននៅក្នុងមេរៀនទី32របស់យើងយើងចូលដល់ចំណុចបន្ទាប់គឺយើងមករៀនអំពីពាក្យវិញម្ដងដែលពាក្យនៅក្នុងមេរៀននេះគឺមានសរុបចំនួន7ហើយឥឡូវយើងចូលមកអានក៏ដូចជាមកធ្វើការបកប្រែតាមខ្ញុំបន្តទៅជាបន្តអូខេពាក្យទី1គឺយ៉ាងថា生活生活ជីវភាពឬក៏ការរស់នៅ有时有时ពេលខ្លះ沮丧沮丧ខោចិត្តឬក៏ខកបំណង可以可以អាច努力努力ប្រឹងប្រែង自己自己ខ្លួនឯង开心开心សប្បាយចិត្តអូខេអ្នកនរគ្នានេះគឺជាពាក្យទាំង7ដែលមានក្នុងមេរៀន Quote ទី32របស់យើងអូខេអញ្ចឹងតាមរយៈការហើយនឹងការបកប្រែខ្ញុំសង្ឃឹមថាអ្នកនរគ្នាអាចទទួលវាយកបានផងដែរណោះនេះចូលមកដល់ចំណុចចុងក្រោយគឺយើងមកទាំងពីការសរសេរអក្សរវិញម្ដងនៅក្នុងចំណុចនេះគឺខ្ញុំបានដកស្រង់នូវអក្សរចិនចំនួន6តួដើម្បីបង្ហាញអំពីគំនូសនៃការសរសេរមកមរៀនដល់អ្នកទាំងអស់គ្នាដូច្នេះកុំឲ្យខាតពេលយូរយើងចូលមកមើលអំពីគំនូសសរសេរជាក់ស្ដែងតែម្ដងទៅអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានចំណាយពេលដ៏មានតម្លៃតាមដាននៅមេរៀនមួយនេះតាំងពីដើមរហូតដល់ចប់ជួបគ្នាម្ដងទៀតនៅមេរៀនខ្វូទី33ដែលជាមេរៀនភាពបន្ត